Hello អ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមកលេងហ្គេម Roblox ទៀតហើយអឺខ្ញុំមកលេងវគ្គ keyboard ណាអ្នកនរគ្នាអឺបូកខ្ញុំបូកវាតិចដែរណា 2.2K ចឹងអ្នកនរគ្នាវិញបូកប្រហែលជាមួយខ្ញុំលេងគិតតែងាប់ហើយលេង status status វាកាំងកាំងអចឹងទៅវាអត់សូវបានណាក្នុងវាមិនមែនកាន់ដែរហ្នឹងណា ដែលយើងមើលបានទីទៅវាឆាប់អស់ហ៎ជិះទៅមកខ្ញុំខ្ជិលចង់លេងខ្ញុំបតែ Roblox នឹងចង់ស៊ីខួរខ្ញុំអស់មកកណាត់ហើយហើយដល់ពេលចង់ទៅទៅបារម្ភអត់បានទេមានតែចង់លេងបដ ாய் ហ្នឹងណាហើយណាមួយក៏បងពវទៀតចឹងទៅក៏ហើយណាមួយក៏ខ្ញុំមានអារម្មណ៍ថាអផ្សុកដែរមិនដឹងធ្វើអីទូរស័ព្ទហ្នឹងទាញយកមកក៏មកលេងហ្គេម Roblox បដ ாய் វារៀងស្ទាក់ស្ទើរស្ទាក់ស្ទើរបន្តិចទូរស័ព្ទខ្ញុំតែប៉ុណ្្នឹងឯងវាបែកបែកណាំណាំចឹងឯងហើយខ្ញុំថត8នាទីណាមិន8ម៉ោង8នាទីតែការលឺភ្លេងការអីថ្លង់ហ្មងនេះហើយនៅតែតែហ្នឹងក៏ចាប់ទៅអត់បានតែភ្លេងការចឹងដែរខ្ញុំនិយាយបញ្ចូលស្លេងទាំងវិញចឹងណាការដឹងតែស្ដាប់មិនបានអានេះខ្សែខ្ញុំពណ៌ក្រហមតែឥឡូវខ្ញុំទិញបានខ្សែពណ៌ពណ៌អន្តនូអ្នកនរគ្នាស្អាតខ្លាំងមែនតើខ្ញុំបានទិញពណ៌បៃតងពណ៌ខៀវពណ៌ស្វាយពណ៌ក្រហមនេះកំពុងតែរត់ហ្នឹងអឺហើយនឹងអាពណ៌អន្តនូគេរត់មកហ្នឹងគឺនិយាយទៅស្អាតស្អាតខ្លាំងមែនតើខ្ញុំចង់អាពណ៌បានពណ៌ស្វាយដូចជាងហ្នឹងប៉ុន្តែពៀនយើងមិនទាន់ដល់គ្រប់គ្រាន់នឹងគេដែរហ្នឹងចឹងហើយវាទៅមានសមត្ថភាពទិញហើយខ្ញុំនេះប្រហែលជានៅចាំបងខ្ញុំឲ្យត្រូវហើយបងខ្ញុំក៏ចូលលេងដែរបងខ្ញុំគាត់គាត់លេងចេញខ្ញុំរហូតដល់ពេលចឹងហើយខ្ជិលបងខ្ញុំប្រាប់ថាឲ្យទៅមុនទៅខ្ញុំក៏ទៅមុនគាត់ទៅខ្ញុំចាំដែរហ្នឹងណាហើយបញ្ចូលស្លេងតាំងញាប់នេះដែលសិតតែខ្ញុំទៅមួយទឹកម៉ោង10ជាងហើយអត់មួយទឹកមិនកើតយើងមើល Roblox ណាឃើញគេដោនច្រើនប៉ុន្តែមិនសប្បាយលេងណាចឹងទៅក៏ដោនយកមកយកមកបង្កើតនេះគឺឯងចឹងទៅក៏សប្បាយលេងដែរចូលសលេងឡើងសប្បាយលេងកັບសេរីយើកັບសេរីយើខ្ញុំចាំអានពណ៌ខ្មៅមួយនិងពណ៌មាសមួយលើខ្លាំងមែនតើចាអរគុណជំរាបលា។